ណាណឹកអានឹកអានេះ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 អីយ៉ាណាគ្រប់លៀទៅវិញអូខេគ្រប់លៀហើយណាមកទៅវិញណែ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 ឈឺឈឺមកដល់ផ្ទះពូកោហើយផ្ទះពូកោរួយដាក់នេះមកណូណូណូមកໃສ່ໃສ່មើលໃສ່ໃສ່ໃສ່ឡងអរគេអរអូខេអូខេអីគេណាយ៉ាណែមកដល់ហើយណឹកអត់ណឹកអត់នេះណឹកណឹកនេះអរណាអរណាអរណាលេបណឺអើបាហ៎ឡាហ៎អើបាហូមកដែរគាត់នេះហ៎ទៅបាអូគាត់មានមោងទៀតនោះអេតាទៅនេះបងប្អូនខ្ញុំមាននំប៉័ងជូនគាត់បងប្អូនខ្ញុំមាននំប៉័ងជូនគាត់ពីមកមកមកជែកណាតែបកគោនេះមាននំប៉័ងមានដកគោជូនគាត់ហើយមើលកាន់តិចនេះនេះជូនណែដកមួយសិនដកមួយសិនអឺលុយនឹងថាមិនទេបងប្អូនអើយនឹងថាមិនទេថាមិនទេហើយខ្ញុំគិតគាត់ដូចជាពុកខ្ញុំចឹងបានថាខ្ញុំអត់តោះសត្វទៅនោះទៅតែអីក៏អាចទៅទៀតនៅដាក់ដល់កាមេរ៉ាវាឲ្យទៅឡងទៅឡង
អើបងប្អូនប្រកោនាំខ្ញុំទៅដាក់ម៉ងនៅអូសោមនេះសម្បូរឆ្លើងតែដឹងមិនខ្មិចទេចាំមើលសិនទៅមួយគាត់ដាក់ម៉ងមួយគាត់ណាវគាត់ឲ្យស្រាតខោមិនបើស្មានស្រាតឆ្លើងចឹងហ៎ត្រឹមតែកេះតែស្រាតខោគាត់ឲ្យស្រាតខោយើងមិនស្រាតកើតអស់កាន់ទុកគាត់ផងកាន់ដូចទុកគាត់ផងឲ្យទុកលុយគាត់ឆ្លើងហ៎បងប្អូនប៉ណ្ណិតមកមួយពកោគាត់ទៅកបោកដល់កបោកអីទេមកមកអូយលុយយ៉ាក់ឆ្លើមប៉ប៉ិនកដៃអត់ទេឡើងមកមិនចលាក់ចុះវិញហើយអូអត់កើតគាត់ដាក់តែឯងភ្លើងធំហ៎អូសវៃណាស់មកកើតឯងបងអូនឆ្លើមធំធំហ៎អង្គគាត់ចុះតែឯងអត់ទេឥឡូវមកជាចុះហ៎អើនេះអើនេះចុះវិញតាអត់នេះឆ្លើងធំធំបងប្អូននេះហើយខាងនេះគេចុះវិញតាកម្មអ្នកដើរភ្នំស្ដាច់ទៀតអីស្ដាច់ទៀតលេងមកមកចាំអាមតឹងហើយអត់អូគាត់ចុះគាត់ធ្លាប់វាអត់ទេវាយណាមិញអីខ្លាចអីនេះវាអត់ខ្លាចវាដល់ហើយឆ្លើងអរិយអធិរនេះទៅគេគេនឹងទៅអូអធិរនេះឆ្លើងវាយណាស់នោះមិញមិនទៅនេះមិញខិតទៅតិចទៅបើឃើញនឹងឆ្លើងទៀមខោឲ្យគ្នាចុះទៅអត់ថតនេះណ៎អត់អីណ៎នោះគាត់អាយ៉ាអរិយឆ្លើងមែនតើបងប្អូនឆ្លើងច្រើនគាត់ចុះឡើងមកចាំនេះចេះមកមកមិញធ្លាក់ទៅនេះមិញឌុកមែនទេមើលទៅអរិយអត់ទៅទៅឯណាទៅទៅវិញចាអរិយឆ្លើងមែនតើបងចុះបណ្ដាលមកខ្ញុំថតវិញមកអរិយឆ្លើងមែនតើមកលើគាត់ដាក់ទៅគាត់ហ្នឹងមែនហ៎តាផោស្អីលេបប៉ុណ្ណាណៃហើយបងហ្នឹងអាណាមែនញើចុះទៅផោមទីតាំងទីហ្នឹងឆ្លើងក្នុងទឹកអាម៉េចទេអូអត់ទេឆ្លើងមែនតាអរេឆ្លើងឆ្លើងមែនតាអរេអត់អត់ខាចតែវាដូចញើបវាហ្មងញោមអាពុះអីអត់ខ្លាចឆ្លើងមើលឆ្លើងខ្លាចហ្នឹងហើយអរេក៏ទៀងអត់ទេមែនតាមែនគឺវិញអូលេងប៉ប៉ិនមេជើងប៉ិនមេជើងមែនណាបាត់ដល់ហើយបងហើយប៉ាទៅទៀតទៅវិញលេងវ៉ាដាក់ឲ្យជឿនេះតិចមើលមកឆ្លើងម្លឹងម្លឹងឲ្យគ្នាគាត់ឃើញវិញមិនដឹង
បាទចុះទៅឈរយូរតិចចុះអត់អីទេចុះដោតទៅថាដោតឲ្យវាជាប់តិចមើលទៅមែនតើមែនតើហ្នឹងហើយមើលតិចនេះលេងមកមកចាំតឹងហើយឲ្យគ្នាយូអត់ទេមែនតាលេងសើចមែនតើណាលេងមែនទេមើលលេងផ្លាប់មកទៅនេះមិនចេះហើយហ្នឹងព្រះអូសក្ដុំហ៎លើងមែនតាអីវាក៏អត់ខ្លាចសង្ស័យហ៎ពួកក៏សង្ស័យទៀមមេឡោះហ៎មិនមែនទេអូស្អីមើលវាអត់ត្រោតហ៎ម្លឹងម្លឹងលយបដ ாய் ហ្នឹងមើលណោះខ្លាចអូខ្ញុំហ៊ាននេះអូតាមើលឆ្លឹងនៅស្រុកនេះស្គាល់គាត់ហ៎មើលរាល់ថ្ងៃព្រឹកងាយព្រឹកងាយតែដូចយើងអត់ដែរស្គាល់មកវ៉ាប់លេងមកច្អាមតឹងតែប៉ិនមេជើងហ៎អាណាមិនឡើងវិញសិនអូតាមានអាស្អីគេជាប់អូយអាហ្នឹងក៏វាមានដែរសត្រីអាស្អីគេជាប់ហ្នឹងជាប់អីអូតែខាងនេះអត់មានណាមូននេះទេត្រីអូតោមនោះហ្នឹងហើយតោតាហ្នឹងក៏ឆ្លើងដែរចាំមើលបាទអូចាប់អើយនេះនេះថតវិទ្យុមិនចូលមកអាយគាត់ពងទៅចូលទួយមកសត្រីត្រីអើយបោះទៅឆ្លើងតិចនេះឆ្លើងឆ្លើងដល់ហើយបងប្អូនហើយចុះទឹកម៉ានផងហើយឲ្យរីងមកមិនទៅអញ្ចឹងបានបកគោគាត់ឲ្យស្រាតខោអស់ដល់ស្រាតខោអស់តោងបាត់តោងយូរតោងអាមេឯងទៀតងាប់បាត់អានយូឡើងភ្នំខ្មោចទៀតចុះទឹកឆ្លើងចុះទឹកអូសោមអាចុយម៉ែបាត់ជ្រៅចុយស្មារៀងមកត្រឹមនេះអីម៉ែអស់លេងនេះទឹកអស់លីងចប់បាត់ណាត់ឃើញគាត់អ្នកឯងអូច្រៅឆ្លងទៅវិញមិនទាន់ណាអីដឹងតែមានតែគាត់ធ្លាប់ដូចខ្ញុំគាត់ចុះមិញមកច្អាមហ្មងចុះមកក្អាមេលេងឯងមុនបាត់ហើយនាំអាគូចៅទៀតអត់ច្រឡំទេចង់ប៉ិនមេជើងមកច្អាមហើយ
មែននេះធ្លាក់លុសុទ្ធក្ដុំហ្នឹងមែនធ្លាក់សុទ្ធដុតទេណាក្ដុំហ្មងឆ្លើងស្គាល់គាត់បាត់នៅនឹងរាល់ថ្ងៃអញ្ចឹងហើយយើងអត់ដើរមកអញ្ចឹងវាឃើញវាទទួលលឿនហ្នឹងឯងយាយមកគាត់ណាកើតមកគាត់នេះឥឡូវគាត់កំពុងដាក់មងជន់ជើងមងទៅមុខទៀតហើយប៉ុនខ្ញុំអត់បានចុះមួយគាត់ទេបងប្អូនព្រោះឆ្លើងធំធំហ่ะបាទអត់អីទេនៅកគាត់អីអត់ទឹកទេនោះឥឡូវគាត់មុខជន់ដាច់ហ่ะអូស្អិតស្អិតមិនទេអត់អីទេចៃម៉ាយវាឆ្លងប្លោះណាប្លោះណីហ្នឹងចៃម៉ាអត់ទេអត់អីអត់ទឹកទេដុំដូចវាម្នាក់ខ្លាចអីដែរបើដល់ឃើញឆ្លើងស្រុកមិនធំធំពេកតែមកទេអឺអឺរហូតអីទេណែអត់អីទេអីវានៅសល់វាជាចាប់មែនបើវានៅសល់អានេះអូអត់ចេះជន់ណាត្រីនេះត្រីតាមកកូបសុតត្រីអើឆ្លើងមកបងអូនវាមិនមែនថានេះទេវាញើតវាហ្មងឲ្យធំធំពេកអូខេអូអត់ខំគាត់មែនហ្នឹងមើលនេះអូខេណ៎ណ៎មិនហើយនេះចាប់ខំដៃណ៎ឡើយយើងដាក់មងហើយហើយចាំងាកចាំយើងសាតាហ៎ទុកតាណ៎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 បងបងឡើយនេះគាត់ក៏គាត់តែ3ម៉ោងហ្នឹងអូអូលើមកអូសតាខាញ់អឺ
អូសត្វតែខ្លាញ់សត្វតែកភ្លៀងងាប់សត្វថៃអេអូនបុកកគាត់ពងតទៅ3ម៉ោងបងនេះសត្វត្រីបាទសត្វត្រីក្រាញ់អូណែអូនណែអូខ្លាញ់ក៏ភ្លៀងមកសឡោណោះជាប់ឡានញ៉ៃសត្វត្រីត្រានសត្រីបានមកសឡោទៅតែក្រាញ់ក្រាញ់ក៏ភ្លៀងនៅអូសោមមានតែក្រាញ់ដែរវាតំបន់ទនាបហើយនៅហ្នឹងតែមានត្រីក៏ភ្លៀងតែក្រាញ់វិញបងនេះបកគាត់ពងអត់ដោះម៉ោងបាទដាក់ប្រហែលតែប្រមាណ2ម៉ោងទេបងប្អូនជាប់ត្រីអូត្រីបងនេះបានមួយគាត់កំពុងតែមើលមកបងប្អូនគាត់ស្ដាប់យើងក៏មិននឹកគាត់និយាយក៏មិនបានដែរប៉ុន្តែគាត់រស់នៅតែម្នាក់ឯងទេបងប្អូននៅក្នុងព្រៃតែម្នាក់ឯងទេហើយឥឡូវគាត់មានមងមិនដឹងថាអ្នកណាឲ្យមងគាត់ឬគឺឲ្យគាត់ដាក់មងដើម្បីយកត្រីទៅហូបបងប្អូននេះហើយបានរបស់គាត់មែនអូនបានត្រីរបស់គាត់ឃ្លៀងត្រាំងអ
ជានឹងងាយព្រោះឥឡូវមួយលឹមបងប្អូនហើយគាត់រឿងម្នាក់ឯងចឹងគាត់តស៊ូដោះមកដោយដើម្បីវាត្រីទៅធ្វើម្ហូប